กมรติทาคณะปังกันอำนาจมันเพื่อไปที่รำลึกคนเวียดนามไทยประปีเมกราชนำนี้รวมเมียนตำนักไต่ขนมบัดองการสิบนิ้วอันตรายเจ็ดทายโลหิตใต้จุดไม่ดังนอมรับประหาโยธีผมเมียกิจการประมาทน้อยประเทศปรอดตกลึกนากาเวิร์ดบรรทอนเตรียมเตียรัฐพิบัติดาวเลนน้ำนางปุกเกย์ประใบแนะมองวิ่งปานิติวิทยาในสับอสิจไรในยุคนี้นั่งจิตใจอัมพีธาตาโมลไฮเดวัยดาวโลหิตใต้มันได้จูรวมประรบปิดที่รำลึกคนเวียดนามไทยตีประปีเมกราในบาดอารมณ์หนึ่งฟอร์มเซ็งเซ็งมวยจมูกเตี๋ยบาดโลนิจตีมุทรไรจีมันต่อตอนนี้ขยมบาดสมจุนฟอร์มปุษนาองการสติมโนอันสัจจิตหาดำนาทิศนาเกตได้ไอกระเต้าเพกีระบอโลนิจตอมเทอร์ฮอนไซน์จะจุ่มไม่ดังนอมรับประหาในเมียนมาหรือพม่าไอบอมพลายดอกก้าจีเจียระบออาเซียนขนมการสำรับสมรบิบัตหนึ่งสบายนรกนอสไลนโยบายในพมีการเลือกหลังนี้ในสำหรับเปโลฮอนซานบานเถิดดอลตีกรองในปิดดาวไทยประปีเมกานี้ในบ้านจูบเมดังนอมรับประหาโยธีหลงมีดองแหลงโดยก้าครองตกบาดสมโลเนื้อลงจำสตับสกเดริกาในพื้นดาในเปโลบันติกินีบาดโลนิจติมิตรเงี่ยมกเมลไทยตีประปีเมกราดาจิตควบเลือกตีสายสับใบในคณะปัจจุบันกัมพูชีท่าจิตไงใจจุ่มเนี่ยดาวดอกประเทศกัมพูชีจันปีระบอบปอลปอดวิ้งยังเคยท่าโลหิตสายมาบานในจูรุมขนมปิดทีดอกขนมปิดในมันบานจูรุมประตูปิดทีจะทักทอมโดยจะเลือกมุนมนตีปัญหาในโลกซอมและซีทางคณะปะการอำนาจมันเพื่อพิธีออบออรมลึกคนเวียดนามไทยประปีเมกราชนำนี้พระใต้คณะปะนี้มีนตบนอกใจขนมประเทศสตรีที่คณะปะสกุลเกียรติในบรรทออไทยโลหิตแสนจ้องอ้อยก้นเพราะดอกกรงบรรทออำนาจระบกล้วนคือโลหิตมันนัดจันมกขนมออกการนี้ปันใต้มันไรคณะปะนี้มันโปร่งประโลหิตมันนัดขมิ้นสนาได้เอาไว้ในขนมไทยประปีเมกราในตีบัตรทุกชิ้นนั้นในนมเปียคณะปะการอำนาจอ่างดอกได้ถ่าการมันเพื่อพิธีจุบจุ่มทุ่งทรีทมทางไทยประปีเมกราชนำนี้โปรตีดำใบบองกาจมือโควิดดับประมวลบาดในชายคายสนองในกาปอร์เมนีประเทศใดที่คณะปะสังกรูเชียร์ลูกซำรังซีเลือกลางถ่าทางไงประปีเมกราชนำนี้มีนเพียบสงบสงบโดยซาแต่มีนกาควายกำหนดเนื้อขนงจัวคณะปะประชาชนกัมพูชีมันแม่นโดยซาแต่จมือโควิดดับประมวลหรือโดยซาโลฮอนไซน์ผู้ดำเนินเตอร์ประเทศภูมิเมียนเตโลกบรรทออท่าโลกคนแสนบันเชื่อเรื่องทั้งไงทั่วดำนานี่นำใบเกิดพอดปีพิธีดาตรประรบเนติกรองพนมปิ้งทั้งไงปรำปีแมกรานิแต่มาดองโลกบรรทออติดท้าโลกคนแสนจังไอโลกคนมันแอดได้เติบไต่ขณะปะแต่งตั้งไอทั่วจีเนียบรรทอเวนปีโลกจันมกจันมอดขนมอกาณีขนมจุ่มน้อมถนัดดักนอมขณะปะประชาชนกัมพูชีปนไต่มันไตรแกรแกรขนมจูปะมันยืดพร้อมตามสำนักโลกคนแสนเต้โดยสมางท่าโลกคนมันแอดขมิ้นสนาได้ไว้กาปิดทางไอตีประปีแมกราชนะมวยปอนประมูลรอยจัดสประบุนุเลยโลนิจูรามันตรายหุ่นสั้นในทางไอตีประปีแมกราบานสดใสเลือดตุ่มปอเฟซบุ๊กท้าออบออซาโตคูบอนุสาวรีเลือดตีไซสับใบในทางไอเจจุมเนียประปีแมกราปนตายลูกมันเหม็นแจ๊ปีมูลฮัตได้มันบานเรียบจำปิดที่จุบจุ่มนิเตชมวิ่งการมันเรียบจำปิดที่จุบจุ่มถมดมขนงฉน้ำนี้แนวนอมเปี้ยคณะปะประชิจนกัมพูชีลูกสอยสันอ้อยฟิชิวอาซิสไรดังท่าดำใบบังกากับอ้อยเมียนการีเรดาลจมือโควิดอัปรมุนลูกท่าตัวยังนาคณะปะมันบานเฟอร์ปิดที่จุบจุ่มตรงเตรทมเนติสนาการกันดาลกระไดปนใต้เมียนการีจำเนตามูลฐานหนึ่งคณะดักนอมคณะปะบานเจนซาดำใบอบอ้อทนายปรำปีแมกราลูกบัญชาท้าเมียนการใบบะปฏิขนงปะให้กรมจำใบตรการประกาศปิดตัวในตีโลคนมันนัดขนงทั้งไงปรำปีแมกรานิได้ปลูกคณะปะบ้านบอชนาวอลูกคนมันนัดทั่วจีไปกับเพียบในยุรัฐมนตรีบำร้องรวยเตอร์ไฮอันนี้ก่อนอาชีการในเยี่ยมพลกาปฏิบุญอาทิตย์ปีจองบำใบบำบัดในขนมคณะปะปฏิชนกัมพูชีก็บรรได้ยึดดังน้อยทากามหัจตาละใบกอปึกปุลจองบำใบบำบัดปฏิชนกัมพูชีนี้เวียนเมียนต่างไปเกี่ยมสายกับชนามายไอเจปิไซเนะได้จองบำใบบำบัดในขนมคณะปะปฏิชนกัมพูชีบางจำนวนนึงบางสลับบัตรหายใจท่านบัตรหายก็คณะปะปฏิชนกัมพูชีในแต่เรื่องมอมเมียนสามปีเทียบในขนมเรื่องมอมตลาดนาทีไปโดยไล่ในศักษาการไปวัดสังคมมันดัดเซนสรีมันสอบตั้งการหลังลางระบบแนวน้อมเปี้ยคณะปะประชาชนกัมพูชีท่าการมันทั่วไปที่จุบจุ่มทั้งไงประปีแมกราชนำนี้ปลุกตายจุ่มงือโควิดอัปรมวนุเต
លោកក៏សម្គាល់ថាពេលនេះរដ្ឋាភិបាលបានប្រកាសបើកប្រទេសឡើងវិញជាធម្មតាហើយលោកបន្តទៀតថាថ្មីៗនេះមានការជួបជុំទ្រង់ទ្រាយធំជាច្រើនកម្មវិធីដូចជាពិធីសម្ពោធដោយប្រើប្រាស់វិមានកីឡាឋាននៃពហុកីឡាឋានជាតិមរតកដីជោនិងសន្និបាតគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាដែលមានមនុស្សរាប់ពាន់នាក់ចូលរួមលោកយល់ថាការមិនធ្វើពិធីជួបជុំទ្រង់ទ្រាយធំអាចមានហេតុផលផ្សេងឬជាការបង្ហាញថាគណៈបកប្រជាជនកម្ពុជាកំពុងងាកចេញពីវៀតណាមដែលប្រទេសជិតខាងមួយនេះបានជួយគណៈបកប្រជាជនកម្ពុជារហូតបង្កើតបានថ្ងៃ7មករាឆ្នាំ1979យើងឃើញថាហេតុផលដែលគណៈប្រជាជនលើកឡើងហ្នឹងគឺមិនសមហេតុផលទេក៏ប៉ុន្តែយើងមិនដឹងថាមូលហេតុអីពិតប្រាកដទេក៏ប៉ុន្តែខ្ញុំមានសមត្ថកម្មមួយថាប្រហែលជា7មករាឬក៏សារអរគុណទិវា7មករាឬក៏ជាកំណើតទី2ហ្នឹងវាហាក់ដូចជាលែងមានប្រសិទ្ធភាពនៅក្នុងបរិបទសង្គមខ្មែរជាពិសេសនៅក្នុងបច្ចុប្បន្នដែលសម្បូរទៅដោយយុវជនណាហើយយើងឃើញថាតាំងពីវាសិតអរគុណសន្តិភាពចេញមកហ្នឹងគឺថ្ងៃ7មករាហាក់ដូចជារៀងសាបគណៈបកប្រជាជនកម្ពុជាបានចាត់ទុកថ្ងៃ7មករាជាថ្ងៃសំខាន់របស់ខ្លួននិងបានហៅថ្ងៃនេះថាជាថ្ងៃកំណើតទី2ដែលប្រទេសកម្ពុជាត្រូវបានសង្គ្រោះនិងរំដោះចេញផុតពីរបបកម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយប៉ុលពតគណៈបកនេះតែងតែរៀបចំប្រារព្ធពិធីមីតិញអបអររំលឹកខួបថ្ងៃ7មករាជាទ្រង់ទ្រាយធំដោយមានអ្នកចូលរួមរាប់ម៉ឺននាក់នៅទីស្នាក់ការកណ្ដាលរបស់ខ្លួនឬហៅថាមន្ទីរក85ប៉ុន្តែ2ឆ្នាំចុងក្រោយនេះគណៈបកនេះបានប្រារព្ធពិធីអបអរតូចៗនៅតាមមូលដ្ឋានដោយបញ្ហាជំងឺ COVID-19 ទោះយ៉ាងណាថ្ងៃ7មករាឆ្នាំ2022នេះរដ្ឋាភិបាលប្រកាសថាបើកប្រទេសឡើងវិញហើយស្ថានភាពជំងឺ COVID-19 បានធូរស្រាលនិងបានបិទបញ្ចប់ព្រឹត្តិការណ៍ឆ្លងជំងឺ COVID-19 ជាលក្ខណៈទ្រង់ទ្រាយធំហើយក្តីប៉ុន្តែគណៈបកប្រជាជនកម្ពុជាបែរជាមិនបានរៀបចំពិធីជួបជុំអបអរថ្ងៃ7មករាទៅវិញចានិងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាយកទីមេត្រីដូចដែលសេចក្តីរាយការណ៍របស់អ្នកស្រីខែសុណងអំបីមិញនឹងចឹងគណៈបកប្រជាជនកម្ពុជាមិនប្រារព្ធពិធីអធិកអធមរំលឹកគុណថ្ងៃទី7មករាខួបលើកទី43នៅឆ្នាំ2022នេះទេអ្វីដែលជាការកត់សម្គាល់យើងឃើញថាលោកហ៊ុនសែននៅតែអះអាងថាថ្ងៃ7មករានេះគឺជាកំណើតទី2របស់ប្រជាប្រដ្ឋខ្មែរហើយទន្ទឹមនឹងលោកអះអាងថាថ្ងៃ7មករាជាថ្ងៃកំណើតទី2របស់ប្រជាប្រដ្ឋខ្មែរប៉ុន្តែលោកមិននៅប្រារព្ធពិធីរំលឹកគុណវៀតណាមថ្ងៃទី7មករានេះទេលោកបានអញ្ជើញលោកបានចាក់ចែងពីកម្ពុជាទៅជួបមេដឹកនាំយោធានៅប្រទេសមីយ៉ាន់ម៉ាឬភូមានៅថ្ងៃទី7មករានេះតាមការគ្រោងទុកបាទនៅពេលបន្តិចទៀតយើងនឹងមាននីតិវិទ្យាអ្នកសាបាសិរីនឹងជជែកថាតើមានអកំបាំងអ្វីខ្លះនៅពីក្រោយលោកហ៊ុនសែនចាក់ចែងពីកម្ពុជាទៅជួបមេដឹកនាំយោធានៅភូមានេះហើយតើអកំបាំងអ្វីខ្លះដែលលោកហ៊ុនសែននៅមិនប្រារព្ធពិធីរំលឹកគុណវៀតណាមជាទ្រង់ទ្រាយធំនៅក្នុងឆ្នាំនេះបើសិនជាលោកនាងមានសំណួរចង់សួរមកកាន់លោកវិក្កាមរបស់យើងសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងខ្ទង់ comment នៅតាម Facebook និង YouTube ដែលយើងកំពុងតែផ្សាយផ្ទាល់នេះយើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញបាទសូមអរគុណបាទលោកនាងជាទីមេត្រីនៅមុនពេលលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសភូមាឬមីយ៉ាន់ម៉ានេះសូមលោកនាងងាកមកទស្សនាឬក៏ស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធានីដែលនិយាយអំពីក្រសួងការងារអំពីនីវបុគ្គលិក Nagawel ទៅចូលរួមផ្ទៀងផ្ទាត់ប្រាក់សំណងបញ្ចប់កិច្ចសន្យាការងារឡើងវិញនៅអគ្គលេខាធិការដ្ឋាននៃគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មគ្រប់មុខសញ្ញាប៉ុន្តែក្រុមកោតក្រប្រមាណជា300នាក់បន្តបដិសេធមិនទទួលយកដំណោះស្រាយនេះទេពួកគេទាមទារឲ្យក្រសួងការងារនិងក្រុមហ៊ុន Nagawel ដោះលែងតំណែងពួកគេ8នាក់មកវិញដើម្បីបន្តការចរចាដំណោះស្រាយសាជាថ្មីបាទសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធានីមន្ត្រីក្រសួងការងារជាច្រើនអ្នកបានធ្វើដំណើរទៅដល់ទីតាំងធ្វើកោតកម្មរបស់ក្រុមកម្មករ Nagawel នៅផ្លូវកែងស្ថានទូតអូស្ត្រាលីដើម្បីប្រកាសសេចក្តីជូនដំណឹងដល់អតីតបុគ្គលិក Nagawel ឲ្យទៅទទួលយកសំណងត្រឹមត្រូវតាមច្បាប់ស្ដីពីការងារឡើងវិញក្រោយពីក្រុមហ៊ុនបានទូទាត់ប្រាក់សំណងឲ្យពួកគាត់មិនបានត្រឹមត្រូវកន្លងមកគណៈមន្ត្រីក្រសួងការងារប្រកាសដំណឹងនេះ3ដងក្រុមកម្មករ Nagawel ដែលភាគច្រើនជាស្ត្រី
បានបង្ហាញកាយវិការមិនពេញចិត្តនឹងដំណោះស្រាយនេះទេពួកគាត់នាំគ្នាឈរបែរខ្នងដាក់មន្ត្រីក្រសួងកាងារហើយស្រែកទាមទារឲ្យអាជ្ញាធរក្រសួងកាងារនិងក្រុមហ៊ុន Nagaworld ដោះលែងតំណែងពួកគេ8នាក់ឲ្យមានត្រីភាពឡើងវិញដើម្បីចូលតុចរចាដោះស្រាយបញ្ចប់វិវាទកាងារនេះជំនួសពួកគាត់ពីថ្ងៃ7មករាឆ្នាំ2022ចុះមកប្រកាសថាចូលតុចរចាតើសួរថាតំណែងខ្ញុំនៅឯណាខាងនៅបុគ្គលម្នាក់នៃក្រុមហ៊ុន Nagaworld កញ្ញានុកទឹកបូរ៉ាវីថ្លែងថាពួកគាត់មិនអាចទទួលការដោះស្រាយបានទេខណៈដែលតំណាងសហជីព8នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារយ៉ាងអយុត្តិធម៌កញ្ញាទាមទារឲ្យអាជ្ញាធរដោះលែងតំណាងកម្មករ8នាក់មកវិញពីព្រោះកម្មករទាំងអស់បានផ្ដល់សិទ្ធិឲ្យពួកគាត់ចេញមុខចរចាដើម្បីរកដំណោះស្រាយការងារជូនពួកគាត់ខ្ញុំយល់ថារឿងហ្នឹងមានតែក្រសួងជាអ្នកបកស្រាយខ្លួនឯងផ្ទាល់ពីព្រោះដោយសារពីមុនមានតំណាងពួកខ្ញុំមានពួកខ្ញុំឲ្យមានតំណាងទៅចរចាហេតុអីបានជាក្រសួងមិនព្រមទូទាត់សំណងនិងរៀបចំតាមផ្លូវច្បាប់ហ្នឹងទៅហើយដល់ដំណាក់កាលដែលពេលចាប់ខាងតំណាងរបស់ពួកខ្ញុំហើយស្រាប់តែបានមករៀបចំទូទាត់លុយសំណងអញ្ចឹងមានអារម្មណ៍ថាវាប្រៀបដូចជាឆាកល្ខោនឯកំពុងលេងដែរហ្នឹងហើយពួកខ្ញុំមិនអាចទទួលយកបានទេពីព្រោះពួកខ្ញុំក៏ត្រូវការមានតំណាងខ្ញុំទៅចរចានេះចេតនានេះមានន័យថាចង់រំលាយសហជីពចេញពីក្រុមណាកាវើហ្មងវត្តជួអសីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋាននៃគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាគឧតកម្មគ្រប់មុខសញ្ញាហើយជាអ្នកណែនាំពាក្យរបស់ក្រសួងកាងារគឺលោកទេសរុក្ខផលបានទេនៅថ្ងៃទី7ខែមករានេះដោយសារតែហៅទូរស័ព្ទចូលជាច្រើនដងតែពុំមានអ្នកទទួលតាក់ទងរឿងនេះក្រុមសហជីពនិងសមាគមឯករាជ្យដែលធ្វើការក្នុងវិស័យការងារនៅកម្ពុជារួមគ្នាធ្វើសន្និសីទកាសែតនៅកន្លែងធ្វើកតកម្មនេះដើម្បីបង្ហាញចំហសាមគ្គីភាពចូលរួមគ្រប់គ្រងនិងធ្វើយុទ្ធនាការទាមទារឲ្យមានការដោះលែងថ្នាក់ដឹកនាំនិងសកម្មជនសហជីព8នាក់ឲ្យមានត្រីភាពឡើងវិញប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌប្រាប់វិទ្យុស៊ីសេរីនៅថ្ងៃទី7ខែមករាថាអ្នកស្រីនឹងថ្នាក់ដឹកនាំសហជីពមួយចំនួនទៀតមិនអាចអបដៃឈរមើលរឿងអយុត្តិធម៌កើតឡើងចំពោះតំណាងសហជីពកម្មករ Nagaworld ដែលគ្រាន់តែប្រាសិទ្ធទាមទារដំណោះស្រាយការងារដោយសន្តិវិធីនោះឡើយអ្នកស្រីថាតំណាងសហជីព Nagaworld រងការលាបពណ៌ការចោទប្រកាន់និងការចាប់ដាក់ឃុំដោយមិនត្រឹមត្រូវអ្នកត្រីបន្តទៀតថាវិវាទការងារនៅក្រុមហ៊ុន Nagaworld នេះអាចជាគំរូអាក្រក់ដល់នយោជកបរទេសផ្សេងទៀតយកគំរូតាមហើយធ្វើឲ្យប៉ះពាល់ដល់សិទ្ធិមូលដ្ឋានរបស់កម្មករនយោជិតដែលត្រូវបានការពារដោយច្បាប់ស្តីពីការងារនៅកម្ពុជាចានអ្នកត្រីយ៉ាងសុភ័ណ្ឌក៏បានស្នើឲ្យមានការដោះលែងប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagaworld គឺកញ្ញាឈឹមស៊ីធននិងសមាជិកសហជីព7នាក់ទៀតដើម្បីឲ្យពួកគេវិលចូលតុចរចាដោះស្រាយបញ្ចប់វិវាទការងារនេះដែលបានអូសបន្លាយជាង9ខែមកហើយជាការពិតណាបើសម្រាប់សំណុំពររបស់ពួកយើងទី1តើតែមានការដោះលែងក្រុមតំណាងពួកគាត់សិនអញ្ចឹងណាទើបយើងឲ្យមានការចរចាបន្តពីនឹងបានអញ្ចឹងណាហើយបើសិនណាគ្មានការដោះលែងទេហើយបន្តមកយើងទៅចរចាយើងសួរថាចរចាអីបើតំណាងរបស់ពួកគេត្រូវបានគេចាប់បាត់ហើយណាហើយទៅចរចាអីអញ្ចឹងណាគិតមកដល់ពេលនេះអស់រយៈពេល21ថ្ងៃហើយដែលក្រុមហ៊ុនកម្មករកាស៊ីណូ Nagaworld នៅបន្តធ្វើកោតកម្មដោយសន្តិវិធីពួកគាត់អះអាងថានឹងបន្តការតវ៉ានេះរហូតដល់មានការដោះលែងតំណាងពួកគាត់ត្រឡប់មកវិញហើយក្រុមហ៊ុនត្រូវទទួលយកកម្មករជាង300នាក់ឲ្យចូលធ្វើការវិញជាតកតងនឹងវិវាទការងារមួយនេះអង្គការផ្នែកសិទ្ធិមនុស្សជាតិនិងអន្តរជាតិចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ថ្កោលទោសអាជ្ញាធរកម្ពុជានិងទាមទារឲ្យដោះលែងតំណាងសហជីព8នាក់ជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌហើយទម្លាក់ចោលការចាប់ប្រកាន់មកលើពួកគាត់អង្គការទាំងនេះយល់ថាអាជ្ញាធរគួរតែគ្រប់គ្រងសិទ្ធិកម្មករក្នុងការចរចាជាមួយក្រុមហ៊ុន Casino Nagaworld ដោយភាពស្មោះត្រង់ដើម្បីឈានទៅដល់ការបញ្ចប់វិវាទការងារនេះប្រសើរជាងការប្រើល្បិចសម្លុតបំបាត់មាត់សមាជិកសហជីពនិងសកម្មជនសិទ្ធិការងារទន្ទឹមគ្នានេះសហភាពអឺរ៉ុបប្រចាំកម្ពុជាឲ្យដឹងតាមទំព័រ Facebook ថាខ្លួនបានតាមដានការចាប់ខ្លួនកម្មករហើយនឹងថ្នាក់ដឹកនាំសហជីព Nagaworld
សហភាពអឺរ៉ុបបង្ហាញពីការបដិញ្ញាចិត្តរបស់ខ្លួនចំពោះសេរីភាពនៃការជួបប្រជុំដោយសន្តិវិធីនិងសេរីភាពនៃការបញ្ចេញមតិគឺមិនគួរត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការគំរាមកំហែងនៃទណ្ឌកម្មក្រមព្រហ្មទណ្ឌនោះទេស្ថានទូតមួយនេះអំពាវនាវឲ្យភាគីទាំងអស់បន្តការចរចាឡើងវិញហើយស្វែងរកដំណោះស្រាយដោយសន្តិវិធីចាននាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានី Washington បាទលោកនេះទីមួយទីក្រៅពីលោកនាងស្ដាប់ការផ្សាយរបស់អាស៊ីស្រីតាមFacebook និង YouTube នោះសូមលោកនាងស្ដាប់វិទ្យុអាស៊ីស្រីផ្សាយតាមរលកថេកាខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកថេកាខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកថេកាខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15150 kHz និង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទលោកនេះទីមេត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិថាដំណើរទស្សនកិច្ចដល់អគ្គតោភិគីរបស់លោកហ៊ុនសែនទៅជួបមេដឹកនាំរដ្ឋប្រហារនៅមីយ៉ាន់ម៉ាឬភូមាអាចបំផ្លាញដល់រឿងអាចបំផ្លាញដល់ការជឿជាក់របស់អាស៊ានក្នុងការសម្រុះសម្រួលវិបត្តិនិងស្វែងរកដំណោះស្រាយនយោបាយនៅភូមាការលើកឡើងនេះឆ្លងពេលលោកហ៊ុនសែនបានទៅដល់ទីក្រុងណៃពីដោថ្ងៃទី7មករានេះដោយបានជួបដឹកមេដឹកនាំរដ្ឋប្រហារយោធាភូមាលោកមីនអងលៀងដោយការក្រុងតុកបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេចក្ដីបណ្ឌិតអំពីរឿងនេះដូចតទៅនាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោក Phil Robertson ថាការសម្រេចចិត្តដោយឯកតោភាគីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឋានៈប្រធានបដូវវេនអាស៊ានទៅជួបជាមួយនឹងមេដឹកនាំយោធាភូមាលោកមីនអុងលៀងនោះគឺជាការប្រមាថមើលងាយចំពោះពលរដ្ឋមីយ៉ាន់ម៉ាដែលប្រឆាំងយ៉ាងខ្លាំងក្លាចំពោះដំណើរទស្សនកិច្ចនេះលោក Phil Robertson ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ចេញនៅថ្ងៃសុក្រទី7ខែមករាថាអំពើអាត្មានិយមរបស់លោកហ៊ុនសែនបង្ហាញថាលោកចាប់អារម្មណ៍ក្នុងការកសាងគេដំណើរផ្ទាល់ខ្លួនជាជាងស្ដាប់ពលរដ្ឋមីយ៉ាន់ម៉ាដែលកំពុងទាមទារឲ្យមានអ្នកនាំអាស៊ានជួបជាមួយនឹងមេដឹកនាំដែលជាប់ឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2020ជាមួយគ្នានេះលោកហ៊ុនសែនជាមេដឹកនាំបរទេសដំបូងគេទៅកាន់ប្រទេសមីយ៉ាន់ម៉ាដើម្បីជួបជាមួយមេដឹកនាំយោធាលោកមីនអុងលៀងចាប់តាំងពីមានរដ្ឋប្រហារផ្ដួលរំលំរដ្ឋាភិបាលជាប់ឆ្នោតរបស់អ្នកស្រីអុងសានសូជីកាលពីថ្ងៃទី1ខែមករាឆ្នាំ2021ហើយកំពុងធ្វើឲ្យមានគំរូមិនល្អនៃការសម្រេចចិត្តដែលគ្មានលក្ខណ្ឌជាមុនចំពោះមេដឹកនាំរបបយោធាដែលបានសម្លាប់រង្គាលនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិហើយប្រការនេះបានធ្វើឲ្យខូចទឹកចិត្តអ្នកដែលតស៊ូដើម្បីស្ដារការពារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅប្រទេសមីយ៉ាន់ម៉ាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃសុក្រទី7ខែមករាបានទៅដល់ទីក្រុងណៃពីដោប្រទេសមីយ៉ាន់ម៉ាហើយត្រូវបានទទួលស្វាគមន៍ដោយរដ្ឋមន្ត្រីការបរទេសយោធាភូមាលោកវូណាមួងបន្ទាប់មកនៅរសៀលថ្ងៃដដែលនោះលោកបានជួបជាមួយនឹងមេដឹកនាំយោធាភូមាលោកមីនអុងលៀងដោយមិនបានបញ្ជាក់លម្អិតអំពីជំនួបនោះទេលោក Phil Robertson ថ្លែងថាសកម្មភាពរបស់លោកហ៊ុនសែនប្រហែលជាមានផលវិបាកយ៉ាងធំសម្រាប់អាស៊ានចាប់តាំងពីការចរចាភាគីម្ខាងរបស់លោកជាមួយនឹងរបបយោធាដែលអាចបំផ្លាញដល់មូលដ្ឋាននៃការជឿជាក់របស់អាស៊ានក្នុងការសម្រុះសម្រួលវិបត្តិនិងស្វែងរកដំណោះស្រាយនយោបាយលើសពីនេះគោលការណ៍ភាពជាកណ្ដាលរបស់អាស៊ានក្នុងការឆ្លើយតបជាមួយនឹងអន្តរជាតិចំពោះអ្វីដែលកំពុងកើតមានឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលត្រូវបានថិតនៅក្នុងហានិភ័យដោយសារដំណើរទស្សនកិច្ចដែលមិនមានលក្ខណៈច្បាស់លាស់នេះលោកយល់ថាអាស៊ាននិងទូអង្គដទៃទៀតគួរតែដឹងនៅពេលនេះថារបបយោធាភូមាមិនមានចេតនាពិតប្រាកដក្នុងការអនុលោមតាមមតិឯកភាព5ចំណុចរបស់អាស៊ានហើយអាស៊ានមិនមានមធ្យោបាយគ្រប់គ្រាន់ដើម្បីដោះស្រាយវិបត្តិនេះទេដំណើរទស្សនកិច្ចឯកតោភាគីរបស់លោកហ៊ុនសែននឹងមិនអាចទទួលបានដំណោះស្រាយជាពិសេសបើគាត់មិនជួបនិងពិភាក្សាជាមួយដំណាងរាជជាប់ឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2020ដូចជារដ្ឋាភិបាលរួមរួមជាតិជាដើមសេចក្តីថ្លែងការណ៍គូសបញ្ជាក់ថាប្រជាជនមីយ៉ាន់ម៉ាចង់ឲ្យលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិរបស់ពួកគេត្រូវបានស្ដារឡើងវិញហើយពួកគេមិនទទួលយកផ្លូវកាត់ណាមួយដែលចេញពីលោកហ៊ុនសែនហើយប្រទេសអាស៊ានចំនួន8ផ្សេងទៀតគួរតែទាមទារជាសាធារណៈនៅការពន្យល់ពីលោកហ៊ុនសែន
ហើយបញ្ជាក់ឲ្យច្បាស់ថារដ្ឋភាគីនៃអាស៊ានអនុគ្រោះដល់វិធីសាស្ត្រដែលទាមទារការចរចាជាមួយគ្រប់ភាគីនៃចំនួនរបស់មីយ៉ាន់ម៉ាមិនមែនតែមេដឹកនាំយោធារដ្ឋប្រហារដែលមិនអាចកាត់បន្ថយបាននៃចំនួនជាបន្តបន្ទាប់ដូចជាអំពើហិង្សានិងការរំលោភសិទ្ធិនោះឡើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីថ្ងៃ7មករាឆ្នាំ2022នេះជាខួបលើកទី43ហើយដល់ថ្ងៃនេះលោកហ៊ុនសែនអះអាងថាជាថ្ងៃកំណត់ទី2របស់ប្រទេសកម្ពុជាជារៀងរាល់ឆ្នាំគណៈបកប្រជាជនកម្ពុជាតែងតែប្រារព្ធពិធីរំលឹកគុណវៀតណាមយ៉ាងអធិកអធមប៉ុន្តែថ្ងៃទី7មករាឆ្នាំនេះវិញលោកហ៊ុនសែនមិនបានប្រារព្ធពិធីដឹងគុណវៀតណាមទៀតនោះទេលោកហ៊ុនសែនបានចាកចេញពីកម្ពុជាទៅជួបមេដឹកនាំយោធានៅប្រទេសមីយ៉ាន់ម៉ាឬភូមានៅព្រឹកថ្ងៃទី7មករាដោយការក្រុងតុកទៅវិញតើមានអាចកំបាំងអ្វីខ្លះដែលលោកហ៊ុនសែនមិននៅចូលរួមប្រារព្ធពិធីរំលឹកគុណវៀតណាមថ្ងៃទី7មករានេះបាទសូមលោកនាងរងចាំទស្សនានីតិវិទ្យាអ្នកស្ដាប់អសិរ័យដែលនឹងជជែកអំពីបញ្ហានេះនៅពេលបន្តិចទីនេះលោកនាងក៏អាចចេញជាមតិយោបល់និងសំណួរដោយដាក់លេខទូរស័ព្ទនៅក្នុងខមមិននៅក្នុង Facebook និង YouTube ដែលយើងកំពុងតែផ្សាយផ្ទាល់នេះយើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញបាទសូមអរគុណបាទលោកនាយកទីមេត្រីនៅខេត្តព្រះវិហារឯនោះវិញប្រជាសហគមន៍ការពារព្រៃឈើជាង300គ្រួសាររស់នៅខេត្តព្រះវិហារបន្តអំពាវនាវឲ្យអាជ្ញាធរខេត្តនេះពង្រឹងសមត្ថភាពការពារព្រៃសហគមន៍ភូមិជាអោកឲ្យបានគង់វង្សដើម្បីបំរើវិស័យទេសចរនិងលើកកម្ពស់ជីវភាពប្រជាពលរដ្ឋក្នុងមូលដ្ឋានសនំពររបស់ពលរដ្ឋនេះធ្វើឡើងក្រោយពីមានសកម្មភាពកាប់ឈើធំៗនិងកាប់ព្រៃរំលំយកដីកំពុងតែកើនឡើងជាច្រើននៅក្នុងតំបន់អភិរក្សមួយនេះបាទលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះប្រជាសហគមន៍ដែលភាគច្រើនជាជនជាតិដើមភាគតិចគួយរស់នៅភូមិជីអោកឃុំរមណីស្រុករវៀងនឹងហើយសូមកិច្ចអន្តរាគមន៍ជាបន្ទាន់ពីអាជ្ញាធរខេត្តព្រះវិហារនិងរដ្ឋាភិបាលដើម្បីសង្គ្រោះព្រៃសហគមន៍ភូមិជីអោកដែលសម្បូរដោយព្រៃស្រោងពាក់កណ្ដាលស្រោងនិងដើមឈើកម្រជិតផុតពូជជាច្រើនកំពុងប្រឈមការបាត់បង់បន្តិចម្ដងបន្តិចម្ដងអ្នកភូមិសង្កេតឃើញថាពលរដ្ឋនៅមូលដ្ឋានមួយចំនួនបែកគំនិតលួចកាប់ដើមឈើធំៗនិងទន្ទ្រានដីព្រៃសហគមន៍យកធ្វើជាចំការធ្វើឲ្យព្រៃការពារមួយនេះប្រឈមការបាត់បង់ធនធ្ងរសមាជិកសហគមន៍ភូមិជីអោកលោកស្រីហនហឿនរៀបរាប់ប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី7មករាថាបច្ចុប្បន្នសមាជិកសហគមន៍រាប់រយគ្រួសារមិនចុះសម្រុងគ្នាថែទាំព្រៃអភិរក្សបន្សល់ចុងក្រោយនេះទេហើយមន្ត្រីបរិស្ថានដែលឈរជើងយាមព្រៃនៅតំបន់នោះក៏គ្មានភាពច្បាស់លាស់ការពារព្រៃនេះដែរហេតុនេះលោកស្រីស្នើដល់អាជ្ញាធរខេត្តព្រះវិហារថាត្រូវដាស់តឿនមន្ត្រីជំនាញនិងអប់រំណែនាំសមាជិកសហគមន៍មួយចំនួនឲ្យសាមគ្គីគ្នាការពារព្រៃសហគមន៍នេះឡើងវិញដើម្បីប្រយោជន៍រួមរបស់ជាតិនិងក្មេងជំនាន់ក្រោយលោកស្រីសង្កេតឃើញថាដើមឈើធំធំឋិតក្នុងតំបន់អភិរក្សនេះនៅតែទទួលរងការកាប់បំផ្លិចបំផ្លាញជារៀងរាល់ថ្ងៃប៉ះពាល់ជំរកសត្វព្រៃនិងកន្លែងរកអនុផលព្រៃឈើយ៉ាងសំខាន់របស់ពលរដ្ឋឃើញឈើច្រើនក៏ចេញនឹងជាការប៉ុន្តែគេអត់ឃើញមានធ្វើអីមានចេញបដិការអីផងណាអត់មានអ្នកជួយការពារដានទេមើលទៅហើយមួយជាជនបងប្អូនក្នុងភូមិអ្នកខ្លះគាត់ធ្វើជាជាអ្នកខ្លះទៀតក៏ឈប់ជាជាក៏ឃើញតែគេទៅដែរក៏ដឹកទៅដងគេដែរខ្ញុំគិតថាប្រហែលជាបើសិនជាអស់ព្រៃឈើគេអាចអឺដូចយកដាក់ហូតតាមចិនអញ្ចឹងណាពលរដ្ឋដដែលបន្ថែមថាប្រសិនបើអាជ្ញាធរខេត្តមិនអើពើអភិរក្សព្រៃសហគមន៍នេះតាមសំណើរបស់សហគមន៍ទេនៅអំឡុងឆ្នាំ2022នេះព្រៃអភិរក្សមួយនេះនឹងរលីងទាំងស្រុងលោកស្រីសង្កត់ធ្ងន់ថាបច្ចុប្បន្នថ្មីត្បិតតែក្រុមហ៊ុនសន្តនាបានដកគ្រឿងចាក់ឈូសឆាយព្រៃនេះហើយប៉ុន្តែបទល្មើសនៅតែកើតឡើងឥតថមថយឡើយរីឯសមាជិកសហគមន៍គ្មានសមត្ថភាពទប់ស្កាត់បទល្មើសគ្រប់ជ្រុងជ្រោយនោះទេគណៈដែលមន្ត្រីជំនាញមិនសូវអើពើរាល់សេចក្តីរាយការណ៍របស់ពលរដ្ឋឲ្យបង្ក្រាបបទល្មើសព្រៃឈើវិទ្យុអសិសរ័យមិនទាន់អាចសុំការបំភ្លឺរឿងនេះពីប្រធានដែនជំរកសត្វព្រៃបឹងពែលោកទូចសុភីបាននៅឡើយទេដោយសារអ្នកលើកទូរស័ព្ទនិយាយថាច្រឡំលេខចំណែកអភិបាលខេត្តព្រះវិហារលោកប្រាក់សវណ្ណក៏មិនអាចទាក់ទងបានដែរព្រោះទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលដោយឡែកប្រធានមន្ទីរបរិស្ថានខេត្តព្រះវិហារលោកសុងច័ន្ទសុជាតិវិញលោកសុំមិនធ្វើអត្ថាធិប្បាយតាមទូរស័ព្ទនោះទេទូយ៉ាងណាក្តីមេឃុំរមណីលោកខុតរីមានប្រសាសន៍ថាសមាជិកសហគមន៍ខ្លះបានលបកាប់ឈើនិងទន្ទ្រានយកដីក្នុងតំបន់សហគមន៍ដើម្បីធ្វើចំការធ្វើឲ្យមន្ត្រីជំនាញនិងប្រជាសហគមន៍ពិបាកទប់ទល់
លោកបញ្ជាក់ថាក្រសួងបរិស្ថានមានបំណងចង់អភិរក្សព្រៃនេះហើយគ្រោងនឹងបើកកិច្ចប្រជុំមួយនៅពេលឆាប់ឆាប់ដើម្បីរំលឹកយុបាយការពារព្រៃអភិរក្សនេះឲ្យគង់វង្សជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកពុកសុភ័ណ្ឌផ្ដល់ទស្សនៈថាមន្ត្រីជំនាញនិងអាជ្ញាធរគួរតែសហការគ្នាជាមួយប្រជាសហគមន៍ដែលបដិញ្ញាចិត្តខ្ពស់អភិរក្សព្រៃសហគមន៍នេះដោយស៊ើបអង្កេតនិងចាប់ខ្លួនជនល្មើសដែលកាប់ទន្ទ្រានព្រៃអភិរក្សនេះមកបដិសេធទោសតាមច្បាប់លោកថាអាជ្ញាធរខេត្តត្រូវគោរពឆន្ទៈរបស់ពលរដ្ឋតាមមតិភាគច្រើនដោយធ្វើយ៉ាងណាអនុវត្តឲ្យបានម៉ឺងម៉ាត់ថែរក្សាព្រៃសហគមន៍មួយនេះឲ្យគង់វង្សដើម្បីប្រយោជន៍ជាតិនិងទប់ស្កាត់ការបំរែបំរួលអាកាសធាតុមន្ត្រីនិងអាជ្ញាធរនឹងត្រូវតែពង្រឹងសមត្ថភាពក្នុងការគ្រប់គ្រងថែរក្សាព្រៃនឹងឲ្យបានគង់វង្សតទៅមន្ត្រីនិងអាជ្ញាធរជាសេនាធិការឲ្យសហគមន៍មិនមែនបដែនបដោយឲ្យសហគមន៍ឬក៏គណៈកម្មការការពារតែម្នាក់ឯងហើយនៅពេលដែលមានចូលទៅកាត់រុករានព្រៃដីព្រៃនៅទីនោះហើយដាក់បន្ទុកទៅលើតែសហគមន៍នោះទេបាទព្រៃសហគមន៍ភូមិជីអោកឬហៅម្យ៉ាងទៀតថាសហគមន៍តំបន់ការពារធម្មជាតិជីអោកបឹងព្រៃគឺជាផ្នែកមួយនៃដែនជម្រកសត្វព្រៃបឹងពែមានផ្ទៃដីជាង 2,000 ហិកតាព្រៃសហគមន៍នេះបានចុះបញ្ជីទទួលស្គាល់ដោយក្រសួងបរិស្ថានកាលពីឆ្នាំ2003ស្ថិតក្នុងភូមិជីអោកឃុំរមណីស្រុករវៀងខេត្តព្រះវិហារព្រៃការពារនេះមានសត្វព្រៃកម្រជាច្រើនប្រភេទរស់នៅរួមមានសត្វទន្សោងស្វាខ្ទីងប្រើសកងោកនិងជ្រូកព្រៃជាដើមអ្នកភូមិថាព្រៃសហគមន៍នេះសម្បូរដោយព្រៃស្រោងនិងមានដើមឈើកម្រជិតផុតពូជជាច្រើនរួមមានធ្នង់សក្រំកកោះកគីផ្ចឹកនិងឈើទាលជាដើមដែលអ្នកភូមិរួមគ្នាថែទាំជាង20ឆ្នាំមកហើយខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនេះជាទីមេត្រីតកតងនឹងជំងឺ COVID-19 វិញក្រសួងសុខាភិបាលរកឃើញជំងឺ COVID-19 ចំនួន11ករណីទៀតដែលសុទ្ធតែជាករណីនាំចូលនិងជាមេរោគបំផ្លាញថ្មីអូមីក្រុងចំពោះករណីស្លាប់វិញក្រសួងប្រកាសថាមិនមានអ្នកស្លាប់ថ្មីនោះទេនៅថ្ងៃដដែលនេះគិតត្រឹមព្រឹកថ្ងៃទី7មករានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណជា 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់និងអ្នកស្លាប់មានចំនួន 3,015 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី6មករាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងគ្រប់ដូសជូនប្រជារដ្ឋជាង13លាននាក់ក្នុងចំណោមប្រជារដ្ឋដែលត្រូវចាក់ប្រមាណជា14លាននាក់ដែលរាប់ពីកុមារអាយុចាប់ពី5ឆ្នាំរហូតដល់មនុស្សពេញវ័យបានលោកនឹងជាទីមេត្រីតកតងនឹងជំងឺ COVID-19 នេះដែរអង្គការ UNICEF ហាងថារបបអាហាររបស់កុមារកម្ពុជាមិនត្រឹមតែគ្មានភាពប្រសើរឡើងនោះទេនៅទស្សវត្សចុងក្រោយនេះប៉ុន្តែកាន់តែមានសភាពដុនដាបថែមទៀតក្នុងបរិបទជំងឺ COVID-19 តើកុមារដែលមិនបានទទួលរបបអាហារចិញ្ចឹមគ្រប់គ្រាន់ផ្ដល់ផលវិបាកអ្វីខ្លះដល់សុខភាពបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធានីអំពីនេះដូចតទៅបញ្ហាកង្វះអាហារូបត្ថម្ភរបស់កុមារនាំឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការលូតលាស់ទាំងរូបកាយនិងបញ្ញាស្មារតីរបស់កុមារក្រុមវេជ្ជបណ្ឌិតជំនាញកុមារឲ្យដឹងថាកុមារអាយុក្រោម5ឆ្នាំដែលមិនទទួលបានរបបអាហារឬក៏សារធាតុចិញ្ចឹមគ្រប់គ្រាន់បណ្ដាលឲ្យពួកគេក្រិនរូបរាងកាយមិនលូតលាស់ស្គមស្គាំងស្លេកស្លាំងនិងមានប្រព័ន្ធការពារខ្លួនខ្សោយជាដើមចាប់បញ្ហាទាំងនេះគឺជាមូលហេតុដែលនាំឲ្យកុមារឧស្សាហ៍ឈឺគ្រុនផ្ដាសាយរាករូសហើយនៅពេលពួកគេធំឡើងច្រើនកើតជំងឺរ៉ាំរ៉ៃរួមមានជំងឺបេះដូងនិងជំងឺទឹកនោមផ្អែមចាំម្ចាស់ clinic មេតានៅរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ប្រាប់វັດឈូអសិសរីថាពុមដាយនិងអាណាព្យាបាលត្រូវតែយកចិត្តទុកដាក់ថែទាំកុមារជាពិសេសគឺត្រូវផ្ដល់អាហារូបត្ថម្ភមកពួកគេគ្រប់គ្រាន់ដើម្បីការលូតលាស់រាងកាយនិងបញ្ញាស្មារតីក៏ប៉ុន្តែលោកថាបញ្ហាកម្រិតជីវភាពធ្វើឲ្យអាណាព្យាបាលជាច្រើនគ្មានលទ្ធភាពទិញម្ហូបអាហារដែលសម្បូរទៅជីវជាតិនិងសារធាតុចិញ្ចឹមសម្រាប់កូនកូនរបស់ពួកគេនោះឡើយក្មេងកង្វះអាហារូបត្ថម្ភគឺច្រើនណាស់10នាក់ស្ទើរតាម6 7នាក់អីមានបញ្ហាកង្វះអាហារូបត្ថម្ភហើយវាមានមូលហេតុច្រើនទី1ហ្នឹងគឺដោយសារចំណេះដឹងឪពុកម្ដាយហ្មងមួយទៀតដោយសារក្មេងអត់ចង់ញ៉ាំហើយមួយទៀតដោយសារកត្តាជីវភាពជាពិសេសប្រទេសដែលជីវភាពមានកម្រិតដូចកម្ពុជាយើងហ្នឹងពួកគាត់អត់ទៅមានពេលគ្រប់គ្រាន់មើលថែកូនពួកគាត់មានបញ្ហាលុយកាក់រឿងទិញចំណីអាហារឲ្យកូនមួយទៀតក៏ពួកគាត់មិនទៅមានចំណេះដឹងដែរយើងឃើញហើយនៅតាមសុខទេតាមជំនបត្តិហ្នឹងតែខ្លះមិនតែទឹកបបរបស់ក្មេងដែលចេះញ៉ាំបាយមិនទឹកតែបាយជាមួយទឹកស៊ីអ៊ីវហត់ទឹកត្រឡនឹងអត់ទៅឲ្យញ៉ាំសាច់ទេក្មេងគឺតែចាំជាតិសាច់ច្រើន
របាយការណ៍របស់អង្គការ UNICEF ដែលបានចេញផ្សាយកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2021មានចំណងជើងថាចិញ្ចឹមអបរាជ័យឬវិបត្តិនៃរបបអាហាររបស់កុមារក្នុងអំឡុងពេលដំបូងនៃជីវិតបានបង្ហាញថាការកើនឡើងនៃភាពក្រីក្រគ្រោះមហន្តរាយដោយសារអាកាសធាតុនិងស្ថានភាពអាសន្នផ្នែកសុខភាពដូចជាការឆ្លងរាតត្បាតសកលនៃជំងឺ COVID-19 កំពុងរួមចំណែកធ្វើឲ្យមានវិបត្តិអាហារូបត្ថម្ភចំពោះមនុស្សវ័យក្មេងមិនបានប្រសើរឡើងទេនៅរយៈពេល10ឆ្នាំចុងក្រោយនេះក៏ប៉ុន្តែស្ថានភាពកង្វះអាហារូបត្ថម្ភរបស់កុមារកាន់តែមានសភាពដុនដាបថែមទៀតរបាយការណ៍ដដែលរកឃើញថានៅប្រទេសកម្ពុជាកុមារម្នាក់ក្នុងចំណោម3នាក់មានបញ្ហាក្រិននិងម្នាក់ក្នុងចំណោម10នាក់មានរាងកាយស្គមស្គាំងការស្រូបយកសារធាតុចិញ្ចឹមមិនបានល្អក្នុងរយៈពេល2ឆ្នាំដំបូងនៃជីវិតរបស់កុមារគឺធ្វើឲ្យអន្តរាយដោយមិនអាចត្រោចត្រង់បានដល់រាងកាយនិងខួរក្បាលដែលកំពុងលូតលាស់យ៉ាងឆាប់រហ័សរបស់កុមារនៅពេលដែលកុមារចាប់ផ្ដើមប្ដូរទៅញ៉ាំអាហាររឹងក្នុងចំណោមកុមារ3នាក់គឺមានម្នាក់តែប៉ុណ្ណោះដែលទទួលបានរបបអាហារចម្រុះគ្រប់គ្រាន់គ្រូពេទ្យជំនាញឯកទេសទូទៅលោកវេជ្ជបណ្ឌិតហៀងរតនាបញ្ជាក់ថាអាហារូបត្ថម្ភសម្រាប់ប្រគល់ប្រគងកុមារចែកចេញជា3ប្រភេទគឺអាហារសាំងសង់អាហារធម្មពលនិងអាហារកាពីលោកសង្កេតឃើញថាពុំម្ដាយខ្លះនៅពេលដែលកូនចេះញ៉ាំអាហាររឹងច្រើនតែបញ្ចុកបបរសដាក់ទឹកស្អ៊ីវប៉ុណ្ណោះហើយដែលនេះមិនអាចមានសារធាតុចិញ្ចឹមគ្រប់គ្រាន់នោះឡើយក្មេងត្រូវការអាហារសាំងសង់អាហារសាំងសង់នេះសំខាន់នៅក្នុងជាតិសាច់ចំណែកអាហារការពារនៅក្នុងបន្លែផ្លែឈើអាហារធម្មពលនៅក្នុងពួកអាហារដែលសម្បូរជាតិផ្អែមជាតិម្សៅអញ្ចឹងក្មេងគឺត្រូវការការលូតលាស់ការត្រូវការអាហារសាំងសង់អាហារដែលសម្បូរជាតិសាច់អញ្ចឹងនៅពេលដែលគាត់ញ៉ាំជាតិសាច់ឲ្យបានគ្រប់គ្រាន់គឺធ្វើឲ្យគាត់ខ្វះគាត់ឈាមគាត់ខ្វះការលូតលាស់បញ្ញាស្មារតីគ្រប់បានគាត់អីហ្នឹងក៏លូតលាស់អត់បានល្អដែរអញ្ចឹងគឺត្រូវញ៉ាំសាច់ឲ្យបានក្មេងមកភូបអីទៅមួយថ្ងៃត្រូវការជិតសាច់មួយខាំហើយនោះហើយពួកគាត់ជួយខ្លះមួយថ្ងៃអត់បានញ៉ាំសាច់អីតិចផងអញ្ចឹងគឺឃើញពួកគាត់ចាប់ផ្ដើមខ្វះគាត់ឈាមជុំជាំងក្បាលខ្លួនធំហើយក្មេងហ្នឹងគឺអត់ទៅមានបញ្ញាទេលោកវិចិត្របណ្ឌិតផ្ដាដមូមានថាក្មេងចាប់ពីអាយុ6ខែឡើងទៅបន្ថែមពីការបើកទឹកដោះគោឬក៏ទឹកដោះម្ដាយត្រូវការឲ្យញ៉ាំបបរកិនដាក់សាច់និងបន្លែគ្រប់មុខបញ្ចុកកូនយ៉ាងតិច3ដងក្នុងមួយថ្ងៃបន្ថែមពីនេះឪពុកម្ដាយត្រូវយកកូនទៅពិនិត្យសុខភាពរៀងរាល់3ខែម្ដងដើម្បីពិនិត្យមើលការលូតលាស់របស់វាក្មេងពីកើតមកវាអាចញ៉ាំបំរាក់ទឹកដោះម្ដាយសុទ្ធឬក៏ទឹកដោះគោបើសិនជាមានបញ្ហាណាមួយឬក៏ម្ដាយអត់មានទឹកដោះវាអាចញ៉ាំទឹកដោះគោដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ឬក៏ញ៉ាំតែទឹកដោះម្ដាយប៉ុន្តែនៅពេលដែលចាប់ពី6ខែទៅទឹកដោះម្ដាយចាប់ផ្ដើមសង្វាក់ជីវជាតិឲ្យសាច់ជីវជាតិអត់អាចផ្ដល់សារធាតុគ្រប់គ្រាន់ដើម្បីចិញ្ចឹមកូនចាប់ពី6ខែឡើងទៅទេអញ្ចឹងក្រសួងឬក៏អង្គការសុខភាពពិភពលោកនឹងណែនាំឲ្យញ៉ាំបបរគ្រប់គ្រឿងដែលមានជាតិសាច់ជាតិបន្លែហើយអាចបន្ថែមផ្លែឈើញ៉ាំក្រៅបានសុខស្មៃយើងនិយាយថាពេលក្មេងនៅក្នុងគុកពួកគាត់ចេះឲ្យចាយលុយទិញនំចំណីប្រទេសប្រដាស់ទៅធ្វើក្មេងឡើងគ្រឿងបាយមួយទៀតត្រឡប់អក្រក់មួយទៀតពួកគាត់ចូលចិត្តឲ្យបើទឹកដោះគោប្រដាស់អត់ដល់ពូកណ្ដាលនឹងអត់ទៅមានតែជាតិចំទេអត់មានជាតិប្រូតេអ៊ីនវីតាមីនអីគ្រប់គ្រាន់ទេវាសម្បូរទៅជាតិផ្អែមជាតិស្ករការអង្កេតស្រាវជ្រាវមួយនៅកម្ពុជាដែលធ្វើឡើងដោយអង្គការ UNICEF កម្មវិធីស្បៀងអាហារពិភពលោកនិងដៃគូផ្សេងទៀតចាប់ពីខែសីហាឆ្នាំ2020ដល់ខែកក្កដាឆ្នាំ2021បានរកឃើញថាប្រជាពលរដ្ឋប្រមាណពី 40-50% កំពុងមានបញ្ហាប្រាក់ចំណូលធ្លាក់ចុះហើយដែលនាំឲ្យពួកគាត់ត្រូវការកាត់បន្ថយការចំណាយទិញម្ហូបអាហារដែលជាហេតុនាំឲ្យប៉ះពាល់ដល់របបអាហាររបស់ពួកគេជាពិសេសគឺកុមារនិងក្មេងជំទង់បន្ថែមពីនេះការស្រាវជ្រាវក៏បានរកឃើញផងដែរថានៅក្នុងខែកក្កដាឆ្នាំ2021កន្លងមកនេះកុមារនៅកម្ពុជាដែលមានអាយុក្រោម5ឆ្នាំគឺមានត្រឹមតែ 35% ប៉ុណ្ណោះដែលបានញ៉ាំអាហារក្នុងកម្រិតដែលអាចទទួលយកបានជាអបៈបរមាបញ្ហាកង្វះអាហារូបត្ថម្ភនេះបណ្ដាលឲ្យប៉ះពាល់ដល់ការសិក្សារៀនសូត្ររបស់កុមារប៉ះពាល់ដល់សមត្ថភាពធ្វើការងារលទ្ធភាពប្រកបមុខរបរនិងអនាគតទាំងស្រុងរបស់ពួកគេនៅពេលដែលពួកគេធំពេញវ័យចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានី Washington បាទលោកនាងជាទីមេត្រីលោកនេះត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់អាស៊ីសេរីដែលរៀបរៀងដោយខ្ញុំបាទទីនសាករិយាប្រធានី Washington សូមលោកនាងរងចាំទស្សនានីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីនៅពេលបន្តិចទីនេះ
បាទលោកនាយកទីមិត្តរីជាបន្តទៅនេះជានីតិវិទ្យាអ្នកស្ដាប់អាស៊ីសេរីវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាក្រាសូមជម្រាបសួរលោកនាងកំពុងទស្សនាសេរីជាថ្មីម្ដងទៀតសម្រាប់យប់ថ្ងៃសុក្រទី7មករាហើយវគ្គបន្តទៅនេះយើងជានិតិវិទ្យានៃសាស្ត្របាទសេរីដែលយើងនឹងជជែកអំពីថាតើមានអាកម្បាំងអ្វីខ្លះដែលលោកហ៊ុនតានចាកចេញពីកម្ពុជាទៅភូមាដោយមិនបានចូលរួមប្រារព្ធពិធីរំលឹកគុណវៀតណាមថ្ងៃទី7មករានោះហើយវាគ្មិនដល់ចូលរួមពិធីសាររបស់យើងនៅពេលនេះយើងមានពីររូបគឺអ្នកខ្លមើលផ្នែកអភិវឌ្ឍសង្គមបដិសេនសេរីហើយនឹងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិគឺអាយដាមអ៊ុំសំអានខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទសូមជម្រាបលោកជម្រាបសួរលោកទីនសាករាជសូមជម្រាបសួរលោកមន្ត្រីសេរីហើយសូមជម្រាបសួរបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសផងដែរបាទបាទអរគុណច្រើនអាដាមអ៊ុំសំអានដែលបានចូលរួមការពិភាក្សារបស់យើងនៅពេលនេះតាខ្ញុំដឹងនៅរដ្ឋដែលអាដាមអ៊ុំសំអានកំពុងតែរស់នៅអារីโซណាគឺម៉ោង5កន្លះភ្លឺទេពេលនេះម៉ោងបាទអរគុណច្រើនអឺដូចដែលយើងបានស្ដាប់ចេតិការអំបញ្ញមិញនៅក្នុងការផ្សាយរបស់យើងនេះហើយថាថ្ងៃនេះគឺជាថ្ងៃដែលមហាអរិទ្ធដែលគណៈបកប្រជាជនកម្ពុជាតែនឹងចាត់ទុកថាជាថ្ងៃដែលធ្វើឲ្យប្រជាជនកម្ពុជារស់ឡើងវិញមានជីវិតទីពីអីចឹងជាដើមហើយយើងឃើញថាគណៈបព្វជិជនកម្ពុជាមិនបានប្រារព្ធពិធីអបអរសាទរខួបលើកទី43ថ្ងៃ7មករានេះជាអធិកធម្មទេគឺធ្វើតាមទីស្នាក់ការជាលក្ខណៈតូចតាចតែប៉ុណ្ណោះនៅថ្ងៃនេះប៉ុន្តែជាការកត់សម្គាល់យើងឃើញថាលោកហ៊ុនសែនដែលជាប្រធានគណៈបព្វជិជនកម្ពុជាហើយដែលលោកអះអាងថាលោកជាអ្នកដែលចូលរួមរំដោះប្រជាប្រដ្ឋកម្ពុជាហើយមានកងទ័ពវៀតណាមជួយអីហ្នឹងគឺលោកមិនបានប្រារព្ធពិធីរំលឹកគុណវៀតណាមទេនៅក្នុងឆ្នាំ2022នេះប៉ុន្តែនៅមុនពេលដែលលោកដែលចាកចេញពីកម្ពុជាទៅភូមាលោកបានចេញសារលិខិតមួយដែលលោកអះអាងថាថ្ងៃ7មករាជាថ្ងៃកំណើតទី2របស់ប្រដ្ឋខ្មែរហើយលោកអះអាងទៀតថាថ្ងៃនេះជាថ្ងៃដែលធ្វើឲ្យកម្ពុជាមានសន្តិភាពការបង្រួបបង្រួមជាតិនេះជាសច្ចធម៌ប្រវត្តិសាស្ត្របាទបើទោះបីជាយ៉ាងនេះក្តីលោកសំរងស៊ីដែលជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងបានអះអាងថាមូលហេតុដែលគណៈបកប្រជាជនកម្ពុជាមិនប្រារព្ធពិធីរំលឹកខួបថ្ងៃទី7មករានោះដោយសារតែគណៈបកប្រជាជនកម្ពុជាមានការបែកបាក់ផ្ទៃក្នុងហើយបញ្ហានេះអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាគឺលោកសុកអេសានអះអាងថាការដែលមិនប្រារព្ធពិធីធំដុំនៅថ្ងៃនេះគឺដោយដើម្បីបង្ការជំងឺ COVID-19 សុំលោកវិក្កាមទី2ហើយនឹងលោកនាងស្ដាប់ប្រសាសន៍របស់លោកសុកអេសានអះអាងអំពីបញ្ហានេះបន្តិចសិនបាទសូមចេញមានអ្វីក្រៅពីការពីនៃការរាតត្បាតនៃជំងឺ COVID-19 ទេបាទបងប្អូនកណាយើងបាទកណាយើងធ្វើទៅវាត្រូវប្រមូលផ្ដុំមនុស្សរាប់ម៉ឺននាក់នៅក្នុងពេញក៏ដូចជាខេត្តរាប់ពាន់នាក់រាប់ម៉ឺននាក់អញ្ចឹងទេវានាំឲ្យប៉ះពាល់ដល់វិធានការបាទវាអាចប៉ះពាល់ដល់ការបង្រៀនកូវីដកំពុងតែមានការហានិភ័យខ្ពស់ពូវីកងដែលទៅចូលមកថ្មីថ្មីនេះបាទបាទខ្ញុំចង់ចាប់ផ្ដើមដោយលោកប្រដសិនសេរីលោកសុកអេសានអះអាងថាការដល់គណៈបកប្រជាកម្ពុជាមិនធ្វើពិធីធំដុំនៅឆ្នាំនេះទេហើយលោកអនសានមិនចូលរួមដែរនោះបានទៅភូមិនោះគឺដោយសារតែបង្ការជំងឺ COVID-19 ហើយលោកសំរងស៊ីអះអាងថាមូលហេតុចម្បងដែលគណៈបកប្រជាកម្ពុជាមិនរំលឹកគុណវៀតណាមនេះគឺដោយសារតែមានការបែកបាក់ផ្ទៃក្នុងចំពោះទស្សនៈរបស់លោកវិញតើអ្វីជាអកំបាំងអ្វីជាមូលហេតុពិតប្រាកដដែលគណៈបកប្រជាកម្ពុជាមិនប្រារព្ធពិធីនេះហើយលោកអនសានក៏មិនចូលរួមដែរនោះបាទសូមចេញសូមជម្រាបសួរម្ដងទៀតលោកសាវិកវាក្មិនហើយនឹងពលរដ្ឋពាណិជ្ជប្រដ្ឋកម្ពុជាបាទខ្ញុំមានតាមពិតទៅមានទស្សនៈច្រើនណាស់ជំវិញការខកខាននៃការប្រពៃទិវា7មករាដែលជាថ្ងៃសំខាន់ជាពិសេសជាថ្ងៃដែលសំខាន់សម្រាប់គណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកណ្ដាលអំណាចហើយយើងឃើញថាមានទស្សនៈដែលមានភាពចម្រុះប៉ុន្តែខ្ញុំមិនព្យាយាមធ្វើការសន្តិថាច្រើនទេប៉ុន្តែខ្ញុំគិតថាខ្ញុំពុំមានសមត្ថកម្មឬក៏ជាការគិតមើលថាតើហេតុអីបានជាថ្ងៃនេះត្រូវបាន
្រូវបានចាត់ទុកជាថ្ងៃមួយដែលមិនសូវមានសារៈសំខាន់ហើយវា2ឆ្នាំហើយឆ្នាំទៅមិញក៏មិនមានការរៀបចំជាឡារឹកដែរក៏ប៉ុន្តែឆ្នាំទៅមិញហេតុផលដែលលើកឡើងដោយរដ្ឋាភិបាលថាមកពី COVID ហ្នឹងយើងអាចទទួលយកបានសមរម្យក៏ប៉ុន្តែលើកនេះខ្ញុំគិតថាហេតុផលដែលយក COVID មកជាហេតុផលដើម្បីបិទបាំងទៅលើហេតុផលសំខាន់ផ្សេងទៀតនៅក្នុងការមិនគោរពមិនប្ររពទី7មករាហ្នឹងគឺវាជារឿងមួយដែលចម្លែកសម្រាប់ខ្ញុំមើលឃើញថាបើសិនជាក្នុងករណីថ្ងៃ7មករាមិនត្រូវបានប្ររពវាគួរតែមិនគួររៀបចំការសម្ពោធពិហុកលាឋានមរតកដែលចូលទេព្រោះពេលនោះក៏មានមនុស្សមិនតិចមើលអ្នកដែលចូលរួមអានឹងថាហេតុអីបានជាយើងមិនអះអាងពីរឿងការព្រីជ្រាបដាននៃជំងឺ COVID ផងនៅនឹងហេតុទីអលីកមួយនេះក៏បង្ហាញថាហេតុផលរបស់រដ្ឋាភិបាលដែលសំអាងថាដោយសារ COVID នឹងមិនសូវជាសមហេតុផលទី2គឺយើងឃើញថាកម្ពុជាចាប់ផ្ដើមបើកប្រទេសហើយអត្រានៃការឆ្លង COVID 19នឹងក៏មានភាពធ្លាក់ចុះដែរអានឹងហេតុផល COVID ក៏ជាហេតុផលដែលមិនសូវសមរម្យដែរទី3យើងឃើញថាសមាជិកគណៈកម្មការកណ្ដាលគណៈបព្វជិជនធ្វើឡើងថ្មីថ្មីចុងឆ្នាំនេះគឺមានមនុស្សមិនតិចពាន់ទេដែលចូលរួមជាព្រឹត្តិការណ៍សំខាន់មួយដែរដូច្នេះខ្ញុំឃើញថាហេតុផលដែលលើកឡើងថាការមិនគោរពមិនប្ររពទី7មករានេះគឺជាហេតុផលកូវីដនេះមិនសូវសមរម្យទេប៉ុន្តែខ្ញុំមានសេចក្តីសន្និដ្ឋានខ្លះដែលខ្ញុំគិតថាអាចជាមូលហេតុសំខាន់មួយដែលមិនប្ររពពិធី7មករាខ្ញុំគិតទេអានេះជាសមិទ្ធកម្មឯងវាអាចវាត្រូវការការសិក្សាស្រាវជ្រាវបន្ថែមទៀតហើយត្រូវការការតាមដានជាលក្ខណៈវិទ្យាសាស្ត្រជាសមិទ្ធកម្មរបស់ខ្ញុំគិតថាការមិនប្ររពពិធី7មករាជាប់គ្នា2ឆ្នាំនេះហើយដោយលើកហេតុផលមិនសូវជាមានទម្ងន់បែបនេះខ្ញុំគិតថាវាជាសញ្ញាណមួយនៃការព្យាយាមដើរចេញដោយស្ងាត់ស្ងាត់ពីឥទ្ធិពលរបស់វៀតណាមហើយបានខ្ញុំហ៊ានលើកឡើងនៅសមាជិកកម្មបែបនេះខ្ញុំមានតលហៃកពី3ដើម្បីយកមកជាអំណះអំណាងទី1យើងឃើញថា2ឆ្នាំទៅមិញអំឡុងខែ12វាជាសន្ទរកថាមួយដែលយើងមិនដែលបានឮទាល់តែសោះគឺជាការស្ដីបន្ទោសមន្ត្រីជាន់ខ្ពស់វៀតណាមដោយជាទីសាធារណៈពីសំណាក់លោកនាយករដ្ឋមន្ត្រីអញ្ចឹងអសន្តរកថាដែលស្ដីបន្ទោសវៀតណាមសន្តរកថាដែលនិយាយអំពីវៀតណាមឬក៏បង្ហាញអំពីការខំសម្បាទៅលើវៀតណាមហ្នឹងគឺកម្រឃើញមានណាក៏ប៉ុន្តែឆ្នាំទៅមិញកំឡុងខែ12ដើមខែ12យើងឃើញមានសន្តរកថាបែបហ្នឹងអានេះជាទិលហៃកមួយដែលខ្ញុំគិតថាវាជាសញ្ញាមួយដែលកម្ពុជាបង្ហាញថាកម្ពុជាអាចមានកម្លាំងយ៉ាងម៉េចអានឹងខ្ញុំមិនដឹងទេប៉ុន្តែថាយ៉ាងហើយណាក៏ជាសញ្ញាមួយដែលបង្ហាញអំពីការដើរចេញពីឥទ្ធិពលរបស់វៀតណាមទីហើយក៏ទី2គឺយើងឃើញមូលហេតុដែលសំខាន់នោះហេតុអីយើងនៅតែឆ្ងល់ថាហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ជ្រើសរើសថ្ងៃ7មករាជាថ្ងៃធ្វើដំណើរទស្សនកិច្ចទៅភូមាតែហេតុអីបានជាយកថ្ងៃសំខាន់ដែលជាថ្ងៃរបស់គណៈបព្វជិជនយកថ្ងៃនេះមកធ្វើជាថ្ងៃទស្សនកិច្ចទៅប្រទេសកម្ពុជាហ្នឹងក៏ជាសញ្ញាណមួយដែរជាទិលហៃកមួយដែរដែលបង្ហាញថាបាទសំខាន់នៃទិវា7មករានេះគឺมันមានទម្ងន់ផ្នែកខាងនយោបាយទៀតទេទី2ចំណុចទី3ដែលជាទិលហៃកទី3ខ្ញុំមើលឃើញថាតំណាក់តំណងចិនកម្ពុជាមកដល់ពេលនេះគឺមានកម្រិតកំពូលមានន័យថាកម្ពុជាបងយើងនិយាយឲ្យងាយទៅថាកម្ពុជាមានខ្នងបង្អែកថ្មីហើយកម្ពុជាមិនស្ថិតនៅក្រោមឥទ្ធិពលរបស់មិនអាចឬក៏មិនចង់ស្ថិតនៅក្រោមឥទ្ធិពលរបស់វៀតណាមទៀតទេដូច្នេះហើយតលហៃកតលហៃកពី3នេះដែលខ្ញុំគិតថាអាចជាតលហៃកនៅក្នុងការគ្រប់គ្រងសមត្ថកម្មរបស់ខ្ញុំដែលលើកឡើងថាកម្ពុជាកំពុងតែបង្ហាញសញ្ញាមួយថាកំពុងតែដើរចេញពីឥទ្ធិពលរបស់វៀតណាមតែហើយក៏មួយទៀតដែលគួរឲ្យចាប់អារម្មណ៍គឺពីឆ្នាំ2010មុនឆ្នាំ2018យើងឃើញថារដ្ឋាភិបាលហាក់ដូចជាផ្ដោតសំខាន់ទៅលើថ្ងៃ7មករាឲ្យកម្មឲ្យពលរដ្ឋបណ្ដាក្រសួងស្ថាប័នផ្សេងផ្សេងនឹងអរគុណថ្ងៃ7មករា7មករាគឺថ្ងៃកំណើតទី2អីចឹងប៉ុន្តែនៅក្នុងឆ្នាំ2018ស្រាប់តែមានពាក្យស្លោកថ្មីមួយគឺអរគុណសន្តិភាពអានេះក៏ជាចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍ដែរហើយបើយើងសិក្សាអំពីប្រវត្តិនៃពាក្យ2នេះខ្ញុំគិតថា7មករាគឺជាសម្បត្តិសមូហភាពមានន័យថាមិនមែនជា
មិនមែនជាស្នាដៃទាំងស្រុងរបស់សម្ដេចហ៊ុនសែនទេគឺអាចនៅមានមន្ទិលថាវាជាស្នាដៃរបស់លោកប៉ែនសុវណ្ណឬក៏វាជាស្នាដៃរបស់សមមិត្តផ្សេងៗទៀតក៏ប៉ុន្តែបើយើងនិយាយអំពីការអស់គុណសន្តិភាពគឺច្បាស់ណាស់ថាវាជាសម្បត្តិតែមួយគត់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងសមាភិកីសម្ដេចព្រមសម្ដេចនរោត្តមសីហនុប៉ុន្តែសម្ដេចព្រះនរោត្តមសីហនុបានសោយទីមង្គុតទៅហើយអញ្ចឹងសន្តិភាពដែលឲ្យពលរដ្ឋអស់គុណបច្ចុប្បន្ននេះវាជាទ្រព្យតែមួយគត់របស់សម្ដេចហ៊ុនសែនអានេះក៏ជាទិលហើយក៏សំខាន់មួយដែរដែលគួរឲ្យចាប់អារម្មណ៍ដែលជាទិលហើយក៏ក្នុងការគ្រប់គ្រងទៅលើគណនីខាងដើមដែលខ្ញុំលើកឡើងថាវាជាសញ្ញាណម្យ៉ាងដែលបង្ហាញអំពីថាកម្ពុជាកំពុងតែបង្ហាញសញ្ញាណនៃការដើរចេញពីឥទ្ធិពលរបស់វៀតណាមហ្នឹងបាទបាទអរគុណច្រើនលោកបណ្ឌិតសិនជូរីដែលបានលើកទេលហេកមួយចំនួនដែលទេលហេកដែលមកសំអាងអំពីការលើកឡើងថាលោកហ៊ុនតានចង់ដើរចេញពីវៀតណាមដោយសារស្កាត់ខ្ញុំនឹងងាកមកលោកបណ្ឌិតសិនជូរីវិញថាតើហេតុអីបានជាលោកហ៊ុនតានសម្រេចចិត្តដើរចេញពីវៀតណាមឆាប់ឆាប់បើសិនដូចតែលោកសេនរីអះអាងថាលោកមានអ្វីមកសំអាងបន្ថែមទៀតបាទលោកនេះជាទីមេត្រីបើសិនជាលោកនាងមានមតិយោបល់ឬក៏ចង់មានសំណួរសួរមកកាន់លោកឯកមិនយើងទាំងពីរសូមលោកនាងដាក់លេខទូរស័ព្ទនៅក្នុងក្នុងខមមិន Facebook និង YouTube ដែលយើងកំពុងផ្សាយផ្ទាល់នេះយើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញបាទខ្ញុំងាកទៅអាយដាមអំសំអានតើអាយដាមអំសំអានតើលោកមានទស្សនៈបែបណាវិញចំពោះការដែលមិនប្រារព្ធពិធីរំលឹកគុណវៀតណាមដ៏ធំធេងយ៉ាងធំធេងដោយលើកមុននោះបាទតើលោកមានទស្សនៈបែបណាបាទសំជិះបាទខ្ញុំយល់ថាទី1ដោយសារវិបត្តិនៃជំងឺ COVID-19 ហ្នឹងក៏ជាហេតុផលមួយយ៉ាងដែរតែប៉ុន្តែมันជាសំហេតុផលពេកណាស់ណាស់ណានោះទេព្រោះដោយសារគណៈបព្វជិជនហ្នឹងរបស់លោកហ៊ុនសែនហ្នឹងបានធ្វើពិធីសម្ពោធstart សម្ដេចដេជោបានថ្ងៃ29ធ្នូបានរឿងអីហើយនឹងធ្វើមហាសន្និបាតគណៈបព្វជិជនសន្និបាតគណៈបព្វជិជនដើម្បីជ្រើសរើសលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីហ្នឹងបានរឿងអីធ្វើពិធីប្រារព្ធគូបថ្ងៃ7មករាមិនបានអានឹងបញ្ហាមួយបញ្ហាទី2ដោយសារលោកហ៊ុនសែនគាត់ជាប់ទៅទស្សនកិច្ចនៅភូមាដោយសារគាត់ទើបក្លាយជាប្រធានអាស៊ានអញ្ចឹងខ្ញុំចាំថ្ងៃដែលគាត់ទៅប្រទេសភូមាដើម្បីជួបមេដឹកនាំបដិការមេដឹកនាំរដ្ឋបាលភូមាហើយបញ្ហាទី3ខ្ញុំយល់ថាដោយសារគណៈប្រជាជនចង់ងាកចេញបណ្ដាបណ្ដាពីអត្តពលរបស់យួនពីអត្តពលនៃការដឹងគុណចំពោះយួនពោះថ្ងៃ7មករានេះជាថ្ងៃដែលវៀតណាមឈ្នះពានកម្ពុជាហើយជាថ្ងៃដែលគណៈបព្វជិជននឹងដឹងគុណចំពោះយួនផងដែរបាទអរគុណខ្ញុំខ្លីប៉ុណ្ណឹងបាទអរគុណអាដាមសំអានឥឡូវខ្ញុំចង់ងាកទៅលោកដិតសេនស៊ូរីបន្តមុនខ្ញុំងាកមកអាដាមសំអានវិញលោកទាំងពីរមានទស្សនៈប្រហាក់ប្រហែលគ្នាថាអ្វីដែលសំខាន់ហ្នឹងគឺថាលោកហ៊ុនសែនចង់ងាកចេញពីវៀតណាមប៉ុន្តែបើយើងមើលថ្មីថ្មីនេះមិនដាច់មើលថយក្រោយកន្លងមកនេះគឺថ្មីថ្មីចុងឆ្នាំ2021នេះគឺមេដឹកនាំវៀតណាមហ្នឹងមកទស្សនកិច្ចនៅកម្ពុជាហើយបានចុះហត្ថលេខាទៅលើឯកសារ8ឯកសារនោះបើខ្ញុំចាំមិនខុសទេគឺសំខាន់គឺថាការបង្កើននៅការពង្រឹងមិត្តភាពកម្ពុជាវៀតណាមហើយមេដឹកនាំវៀតណាមនឹងក៏ផ្ដាំឲ្យលោកហ៊ុនសែននឹងមើលប្រដ្ឋវៀតណាមឲ្យផ្ដល់ឯកសារស្របច្បាប់នៅតែផ្ដាំជាទៀងទាត់អីចឹងរាល់ពេលមេដឹកនាំវៀតណាមមកទស្សនកិច្ចនៅកម្ពុជាអ្វីដែលសំខាន់មួយទៀតនឹងគឺមេដឹកនាំវៀតណាមនឹងទៅពិសារអាហារពេលព្រឹកនៅឯផ្ទះលោកហ៊ុនសែនថែមទៀតមុននឹងលោកបានកោះប្រជុំនៅគណៈបកសន្និបាតប្រដ្ឋវៀតកម្ពុជាបានដាក់លោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីអីចឹងជាដើមលោកដិនសេនស៊ូរីតើអ្វីជាហេតុផលពិតប្រាកដដែលលោកអះអាងថាលោកហ៊ុនសែនចង់ងាកចេញដល់ចេញពីវៀតណាមនោះបាទបើយើងសិក្សាអំពីកម្លាំងឬក៏យើងសិក្សាអំពីឥទ្ធិពលរបស់វៀតណាមនៅកម្ពុជាវៀតណាមបើធៀបជាមួយចិនណាខ្ញុំលើកតែពីប្រទេសទេដោយសាររាល់ថ្ងៃនេះយើងឃើញថាសម្បីតែមហាជនសម្បីអ្នកស្រាវជ្រាវឬក៏អ្នកនយោបាយហ្នឹងតែតែលើកឡើងថាជាយងយួនយងចិនអីចឹងឥឡូវខ្ញុំព្យាយាមបញ្យល់ថាហេតុអីបានជាយើងមានទស្សនៈបែបហ្នឹងថាយើងនឹងជានៅជាអាយ៉ងផងយួនអាយ៉ងផងវៀតចិនអញ្ចឹង
ហេតុផលបើយើងមើលអតិពលវៀតណាមមកលើកម្ពុជាយើងមានអតិពល2ធំអតិពលទី1គឺអតិពលផ្នែកខាងនយោបាយអតិពលទី2ផ្នែកខាងសេដ្ឋកិច្ចហើយនិងអតិពលទី3សំដៅមាន3អតិពលធំធំនិងផ្នែកខាងភូមិសាស្ត្រអតិពលផ្នែកខាងនយោបាយនេះអតិពលមួយដែលយើងមិនគួរមើលរំលងហ្នឹងគឺពលរដ្ឋវៀតណាមនៅក្នុងប្រទេសកម្ពុជាយើងឃើញថាពលរដ្ឋវៀតណាមនៅកម្ពុជាដែលមិនស្របច្បាប់មិនមានអត្តសញ្ញាណត្រឹមត្រូវមិនអាចបោះឆ្នោតបានមានតែមួយចំនួនទេក៏ប៉ុន្តែអ្នកដែលមានអត្តសញ្ញាណបានកម្ពុជាអាចបោះឆ្នោតបានមានសិទ្ធិដោយពលរដ្ឋកម្ពុជាយើងអត់ដឹងពិតប្រាកដថាមានប៉ុណ្ណាទេហើយខ្ញុំគិតថាកម្លាំងនេះមិនតូចប៉ុន្មានទេអានេះក្រៅតែពីអតិពលផ្នែកខាងភូមិសាស្ត្រទៀតអានោះខ្ញុំអត់និយាយទេប៉ុន្តែខ្ញុំនិយាយតែអតិពលរបស់ពលរដ្ឋវៀតណាមដែលមានអត្តសញ្ញាណបានកម្ពុជាហើយអានេះវាអាចធ្វើឲ្យនយោបាយកម្ពុជាប្រែប្រួលក្នុងដំណាក់កាលណាមួយបើយើងមើលអតិពលផ្នែកខាងសេដ្ឋកិច្ចរបស់វៀតណាមមកកម្ពុជាគឺយើងមើលតំណែងតំណងសេដ្ឋកិច្ចតាមព្រំដែនក្នុងការនាំចេញនាំចូលកន្លងមកយើងឃើញថាប្រទេសវៀតណាមក៏ជាគោលដៅនៃការនាំចេញផលិតផលកសិកម្មធំរបស់កម្ពុជាផលប្រយោជន៍នេះកម្ពុជាត្រូវតែរក្សាវាអតិពលមួយទៀតគឺកត្តាភូមិសាស្ត្រកត្តាភូមិសាស្ត្ររបស់កម្ពុជាគឺជាប្រវត្តិសាស្ត្រអានឹងយើងមិនអាចលើកប្រទេសយើងទៅណាបានទេក៏យើងមិនអាចបកាយបានដែរហើយទំនាស់កម្ពុជារវាងវៀតណាមរឿងព្រំដែនហ្នឹងក៏ដោះស្រាយអត់ទាន់ចេញនៅឡើយដែរហើយយើងនៅតែមានការប្រទែងប្រទេសគ្នាច្រើនដែរអញ្ចឹងហើយឥទ្ធិពលវៀតណាមមកលើកម្ពុជាត្រង់ចំណុចនេះគឺកម្ពុជាត្រូវតែមានភាពឆ្លាតវៃបំផុតជាពិសេសថាតើត្រូវបើសិនជាក្នុងករណីចង់ដកខ្លួនចេញពីឥទ្ធិពលរបស់វៀតណាមតើត្រូវមានយុទ្ធសាស្ត្រយ៉ាងម៉េចហើយខ្ញុំគិតថាយុទ្ធសាស្ត្រដែលសំខាន់បំផុតត្រូវតែពិចារណានឹងគឺដកខ្លួនឲ្យគេហៅថាប្រើយុទ្ធសាស្ត្រទន់ភ្លន់បំផុតហើយនឹងស្ងប់ស្ងាត់បំផុតมันអាចធ្វើក្តុំក្រាំងបានទេហើយអ្វីដែលសំខាន់សម្រាប់ប្រតិភូជន់ខ្ពស់របស់វៀតណាមមកចំថ្ងៃដែលប្រកាសអ្នកបតវេនរបស់គណៈបព្វជិជននេះក៏ជាការបង្ហាញថាកម្ពុជានៅតែរក្សាទំនាក់ទំនងតជំនន់ជាពិសេសក្នុងតកូលមួយគឺតកូលហ៊ុនហ្នឹងគឺតជំនន់ដើម្បីរក្សាផលប្រយោជន៍ជាពិសេសហ្នឹងគឺសេចក្តីសុខសាន្តឬក៏ការរស់នៅរបស់ជនជាតិវៀតណាមនៅក្នុងប្រទេសកម្ពុជាអញ្ចឹងហើយកម្ពុជាឬក៏រដ្ឋាភិបាលដែលដឹកនាំដោយគណៈបព្វជិជននឹងត្រូវតែធ្វើម៉េចឲ្យវៀតណាមអំឡុងពេលដែលមានការផ្លាស់ប្ដូរព្រោះយើងដឹងថានៅពេលដែលមានការផ្លាស់ប្ដូរមេដឹកនាំវាជាដំណាក់កាលដែល sensitive មានន័យថាជាដំណាក់កាលដែលផុយស្រួយអញ្ចឹងហើយត្រូវតែបង្ហាញឲ្យច្បាស់អំពីអ្នកដែលមានឥទ្ធិពលនៅជុំវិញប្រទេសកម្ពុជាហើយបើយើងមើលចិនក៏មានរឿងដែលរដ្ឋាភិបាលត្រូវតែបង្ហាញខ្លួនអ្នកដល់បន្តវេននៃដូចជាអំឡុងពេលមាន COVID រីករាលដាលអញ្ចឹងគឺមានការណែនាំអ្នកបន្តវេននៃជួបឲ្យលោកហ៊ុនម៉ាណែតជួបលោកស៊ីស៊ីពីងនៅចិនអញ្ចឹងជាដើមក៏ប៉ុន្តែចិនមានឥទ្ធិពលមកលើកម្ពុជាតែមួយផ្នែកទេឬឥទ្ធិពលផ្នែកខាងសេដ្ឋកិច្ចហើយនិងហិរញ្ញវត្ថុដូច្នេះហើយយើងឃើញថាកម្ពុជាត្រូវតែធ្វើម៉េចដើម្បីរក្សាតុល្យភាពរវាងចិនហើយនិងវៀតណាមឲ្យបានអញ្ចឹងនៅពេលដែលកម្ពុជាព្យាយាមថែរក្សាផលប្រយោជន៍ចិននិងវៀតណាមនៅកម្ពុជានេះយើងឃើញថាកម្ពុជាត្រូវបានមហាអំណាចផ្នែកខាងលោកសេរីនឹងរិះគន់រហូតដល់មានការចោទប្រកាន់ឬក៏មានមន្ទិលសង្ស័យថាមានមូលដ្ឋានទ័ពចិននៅក្នុងប្រទេសកម្ពុជាជាដើមដូច្នេះហើយខ្ញុំគិតថាអាការធ្វើតុល្យភាពរវាងទំនាក់ទំនងឬក៏ផលប្រយោជន៍ជាប្រពៃណីរវាងកម្ពុជាវៀតណាមនេះអានេះនៅតែរសារដដែលក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងមួយជំហានម្ដងកម្ពុជាបង្ហាញសញ្ញាណបន្តិចម្ដងនៅក្នុងការដកខ្លួនចេញពីឥទ្ធិពលរបស់វៀតណាមដើម្បីលាងជម្រះមន្ទិលសង្ស័យជាប្រវត្តិសាស្ត្រដែលតែងតែលើកឡើងថារដ្ឋាភិបាលបច្ចុប្បន្ននេះជារដ្ឋាភិបាលអយ៉ងជារដ្ឋាភិបាលដែលលើកបន្ទប់អីចឹងទៅអញ្ចឹងខ្ញុំគិតថាឥឡូវនេះគណៈបព្វជិជនកំពុងតែប្រើប្រាស់យុទ្ធសាស្ត្រដកថយជាពិសេសដកថយពីឥទ្ធិពលវៀតណាមដើម្បីបញ្ជាក់ឲ្យច្បាស់ថាគណៈបព្វជិជនមិនទទួលឥទ្ធិពលពីការលើកបន្ទប់ឬក៏ជាគណៈបកដែលជាអយ៉ងទេនេះជាសេចក្តីសន្និដ្ឋានឯរឿងហើយវាត្រូវការការស្រាវជ្រាវបន្ថែមទៀតដើម្បីធានាទៅលើការលើកឡើងរបស់ខ្ញុំបាទបាទអរគុណច្រើនលោកនិតសិនសេរីបាទលោកនិតជាទីមេត្រីលោកនិតដល់កំពុងតែស្ដាប់ការផ្សាយរបស់យើងតាមវិទ្យុនិងមិនលឺការផ្សាយរបស់យើងទេតែចំពោះលោកនិតដល់កំពុងទស្សនាតាម Facebook YouTube សូមជ័យលោកនិតបន្តទស្សនាជាមួយយើងខ្ញុំបន្តទៀតយើងនឹងពិភាក្សា
ិច្ចពិភាក្សានេះរហូតដល់ម៉ោង9បាទខ្ញុំនឹងសួរលោកដិតសេនស៊ូរីដែលលោកលើកឡើងថាលោកហ៊ុនសែនចង់លាងមន្ទិលសង្ស័យថាគណៈបព្វជិះកម្ពុជារបស់លោកលោកហ៊ុនសែននឹងជាអាយ៉ងរបស់វៀតណាមដែលហើយឥឡូវនេះគឺចង់ចាក់ចេញពីវៀតណាមដោយស្ងាត់ស្កាត់បញ្ចាក់ចេញដោយបន្តិចម្ដងបន្តិចម្ដងប៉ុន្តែអ្វីដែលសំខាន់មួយទៀតនោះយើងមើលឃើញថាគណៈបព្វជិះកម្ពុជារបស់លោកហ៊ុនសែនក៏បង្កើតឡើងដោយអតីតមេដឹកនាំវៀតណាមដែរគឺឈ្មោះដើមគឺគណៈបកប្រជាជនកម្ពុជាបដិវត្តប្រជាជនកម្ពុជាប្រកាសឡើងនៅឆ្នាំ1951នោះយើងឃើញថាប្រវត្តិដើមឫសគល់មកគឺមកពីវៀតណាមទាំងអស់ហើយតើអាចទៅរួចទេថាដែលលោកអះអាងថាដែលចាក់ចេញពីលោកហ៊ុនសែនចង់ចាក់ចេញពីវៀតណាមនោះខ្ញុំនឹងងាកមកលោកដិនសេនស៊ូរីហើយឆ្លើយនឹងសំណួរនេះវិញហើយប៉ុន្តែឥឡូវយើងមានអ្នកស្ដាប់យើងមួយរូបគឺឈ្មោះសុភ័ក្រសូមអញ្ជើញបាទលោកសុភ័ក្របាទជំរាបសួរលោកមានទីបាទហើយនឹងវិទ្យុអស៊ីសេរីខ្ញុំមានសំណួរចង់ថាហេតុអីបានដែលទឹកខ្មែរយើងត្រូវតែស្ថិតនៅក្រោមឥទ្ធិពលប្រទេសជិតខាងឬក៏ប្រទេសផ្សេងចឹងបាទខ្ញុំមានសំណួរតែប៉ុណ្្នឹងទេបាទអរគុណច្រើនបាទបាទលោកអ៊ំសមានអ្វីដែលជាមូលហេតុចម្បងកម្ពុជាត្រូវតែនៅក្រោមឥទ្ធិពលរបស់វៀតណាមឬក៏ឥទ្ធិពលរបស់ចិនបាទនៅកម្ពុជាយើងនៅក្រមឥទ្ធិពលរបស់វៀតណាមឬចិនដើម្បីការពារអំណាចរបស់គេគឺលោកហ៊ុនសែនក៏ស្ថិតក្រមឥទ្ធិពលរបស់វៀតណាមនឹងដោយសារវៀតណាមបានលើកបន្ទប់លោកហ៊ុនសែនតាំងពីទសវត្សរ៍ទី80មកដូច្នេះចង់មិនចង់ក៏ត្រូវតែពឹងពាក់វៀតណាមដើម្បីដឹកនាំប្រទេសកម្ពុជាតទៅទៀតហើយនឹងសម្របសម្រួលបញ្ហាផ្ទៃក្នុងគណៈបកប្រជាជនហើយឥទ្ធិពលរបស់ចិនដូចគ្នាដែរដើម្បីការពារអំណាចរបស់គាត់ព្រោះចិនជាអ្នកជាមហាអំណាចធំមួយនៅលើពិភពលោក